ในไทยปุ่นนี้รัฐาภิบาลจันบานประเมียนดัตตนกรรมปนิจกรรมบันไทม์ทะเลไต้หวันขณะกาบอชนอตขัดจิตมักดอลนิบาตามกาเจมไซด์ดาวิติพนักงานสถาปดามีนอะไรเตอร์ในไทยปุ่นตีมาภัยปรัมปีแคทนูชนำปีปอนมาภัยใบในไทยปุ่นนี้รัฐาภิบาลจันบานประเมียนดัตตนกรรมปนิจกรรมบันไทม์ทะเลไต้หวันประเซนบากันักปะการอำนาจไต้หวันในไต้บันต่อเจอแจ๊บประกันขจบเนโกกาจังบานไอกริพลกาสำหรับด้านข้อมูลนี้นิบาตามกาเจมไซด์ได้ตีพนักงานสถาปดามีนอะไรเตอร์ในไทยปุ่นตีมาภ
ប៉េបានរំលោភបំពានកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយរវាងភាគីទាំងពីរដែលត្រូវចុះហត្ថលេខាកាលពីឆ្នាំ2010លោកចេនប៊ីនហៅដែលជាអ្នកនាំពាក្យការិយាល័យកិច្ចការតៃវ៉ាន់របស់ប្រទេសចិនបាននិយាយថាដើមចមនៃបញ្ហាពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងឆ្នាំ2010គឺការដែលគណៈបក DPP ប្រកាន់នៅគោលជំហរចង់បានឯករាជ្យផ្លូវការសម្រាប់កោះតៃវ៉ាន់ប្រសិនបើអាញាធរគណៈបក DPP នៅតែតាំងចិត្តជំនះធ្វើយ៉ាងដូច្នោះដោយបន្តប្រកាន់ខ្ជាប់នៅគោលជំហរឯករាជ្យតៃវ៉ាន់ហើយមិនព្រមបង្ហាញនៅការសោកស្ដាយនិងកែប្រែកំហុសនោះយើងនឹងគាំទ្រឲ្យអាញាធរពាក់ព័ន្ធរបស់ចិនចាត់វិធានការបន្ថែមទៀតដែលស្របច្បាប់និងបទបញ្ញត្តិផ្សេងៗក៏បញ្ជាក់ផងដែរថាចិនមានការមិនពេញចិត្តនោះឡើយទាំងចំពោះគណៈបក DPP និងចំពោះបេក្ខជនរបស់មេដឹកនាំតៃវ៉ាន់ថ្មីរបស់គណៈបកមួយនេះគឺមេដឹកនាំរងតៃវ៉ាន់បច្ចុប្បន្នលោកឡាយឈីងតេដែលកំពុងតែមានសម្លេងប្រជាប្រិយភាពនាំមុខគេសម្រាប់ការបោះឆ្នោតនាដើមឆ្នាំក្រោយនេះតៃវ៉ាន់នឹងរៀបចំនៅការបោះឆ្នោតជ្រើសរើសមេដឹកនាំនិងការបោះឆ្នោតសភាអាណត្តិថ្មីនេះថ្ងៃទី13ខែមករាឆ្នាំ2024